ំចង់លោកវណ្ឌីមានសំណួរអីថែមទៀតខ្ញុំចង់ទៅពេលឲ្យប្រិមិត្តខ្ញុំដែរស្គាល់ Facebook គាត់សួរតែបើសិនជាបងប្អូនទាំងអស់បានតម្លាក់សំណួរមកទេមានសំណួរពីសាប់ជាប់ជាមួយពីបាត់របស់យើងហ្នឹងពួកពីបាត់របស់យើងនិយាយពីស្លាប់ឬមិនស្លាប់ប៉ុន្តែនេះក៏វាហាក់បីដូចជាដូចជាមួយនឹងវិធានការដែលយើងអាចនិយាយថាកើតឬមិនកើតដែរណាអញ្ចឹងវាជាប់ជាមួយសំណួរហ្នឹងគឺថាឲ្យបងបញ្ជាក់ឲ្យបានច្បាស់លាស់មកថាស្លាប់ជាអ្វីហើយកើតជាអ្វីហើយអាពីរហ្នឹងអាណាមុនណាក្រោយថាបើនិយាយពីរស់ហ្នឹងស្អីរស់យេដូចទៅតែនឹងនិយាយមិញហ្នឹងបើយើងនិយាយថាស្លាប់ការដឹងដោយគ្រោតគ្រាបដោយចក្ខុវិញ្ញាណគឺយើងថារូបតួរូបស្លាប់តួរូបបងមិនទូរូបមិនបើឃើញដាច់ខ្យល់ដេកដងដេកនិយាយលេងអីកើតហើយដូចជាគាត់អស់គេចង់បត់ចង់កប់លេងលេងអាស្រ័យជាមួយធៀបហើយមានន័យថាធៀបនឹងត្រូវបានបើកលេងនៅសំគុំគ្នាមានន័យធៀបទឹកដីភ្លើងខ្យល់ហ្នឹងបាត់ហើយបាត់អាកាសធៀបនេះមួយទៀតបាត់ដង្ហើមហើយបាត់ដង្ហើមហើយចាប់ដើមបាត់សេចក្ដីតណ្ហាភាពហ្នឹងចឹងបាត់ខ្មោចងាប់យូរយូរពីក្តៅក្តៅក្តៅទៅត្រជាអស់អាសេចក្ដីតណ្ហាភាពជាធៀបភ្លើងតាហ៎ឃើញទេនៅសល់ចង់ក្រោយនៅសល់តែធៀបដីឯងធាតុដីតួសាច់ហ្នឹងវានឹងរលាយវានឹងរលាយមានសល់ធាតុទឹកសល់ឈាមសល់ខ្ទុះសល់អីយូរយូរវាហួតហែងអស់សល់ល្មមហ្នឹងតែឯងតែមានពាក្យមួយបញ្ជាក់តែចេះយកថាគ្មានអ្វីស្លាប់ទេយើងបើសិនតែគ្មានអ្វីស្លាប់ទេតើអ្វីរស់វាអត់មានអ្វីស្លាប់ទេអ្វីដែលរស់គឺតួចិត្តអាហ្នឹងឯងចំណុចហ្នឹងដែលយើងថាគ្មានអ្វីស្លាប់ទេហ្នឹងមានន័យថាតួនាមតួនាមព្រោះនៅក្នុងយើងនេះវាអាស្រ័យនាមរូបនិងនាមធម៌នាមនាមនាមធម៌នេះដែលវាអត់ស្លាប់វាអត់មានស្លាប់ទេប៉ុន្តែកុំច្រឡំថានាមធម៌នេះវាជាយើងនាមធម៌នឹងវាជាសមិទ្ធផលនៅក្នុងខណៈជីវិតដែលយើងហៅថាយើងបានន័យថាជាសមិទ្ធផលរបស់កម្មព្រោះវាអីវាជាយើងហៅថាជា memory មួយបានខ្ចីយើងយកមកដាក់អញ្ចឹងដល់វាចាប់រូបភាពចាប់សកម្មភាពទាំងអស់ហ្នឹងវាជាកុសលវាជាអកុសលវាជាកម្មធ្ងន់វាជាកម្មស្រាលអញ្ចឹងទៅអាស្រ័យលើអាហ្នឹងទេអាស្រ័យលើហ្នឹងឯងដល់អាមេមរីហ្នឹងចេញតួដែលត្រង់ត្រង់ដូចជាទូរស័ព្ទដូចជាកុំព្យូទ័រហ្នឹងវាទៅតទៀតហើយជាតួរូបហ្នឹងហ្នឹងវានៅសល់តែមេមរីហ្នឹងយើងប្រៀបធៀបតួមេមរីហ្នឹងដូចជាតួចិត្តយើងចង់និយាយអញ្ចឹងដូចជាតួចិត្តអញ្ចឹងសួរថាអាតួចិត្តហ្នឹងវាមានស្លាប់អីវាអត់មានស្លាប់ទេវាមានស្លាប់ណាគឺនាមហ្នឹងនាមធម៌ហ្នឹងគឺអត់ស្លាប់ទេតែនាមរូបទេដែលយើងសង្កល់ថាស្លាប់ដែលយើងថាស្លាប់ដេកដូចស្ដឹងគេចាក់ភ្លើងឆ្លងខែចុះហើយស្លាប់ហើយស្អុយនឹងកូនស្អុយដោយសារអាជាតិឈាមជាតិខ្ទូនຕົកឲ្យយូរហ្នឹងវាបាក់ស្អុយវិញហើយបាទអស់ស្អុយហើយអស់ស្អុយហើយតែមានដំណាំយីចំណុចស្អុយដឹងថាបាក់ស្អុយហើយណាវាជាធម្មតាហ្នឹងជាធម្មតាប៉ុន្តែមនុស្សមិនព្រមទទួលណាប៉ុន្តែជីវិតសត្វអាណាតុកឲ្យអញ្ចឹងប៉ុន្តែបើយើងមើលឃើញបទពិសោធន៍ជីវិតមានអំពើឃាតកម្មឬក៏មនុស្សឈឺស្លាប់ដែលមនុស្សរស់នៅតែតែងតែរស់នៅតែឯងមានស្លាប់គេអត់ដឹងរហូតបាត់អុយដែរតារលួយសល់តែឆ្អឹងដល់អីគេប៉ុន្តែពីមុនមានតកៅមានអីចង់ក្រោយមានអីមានអុយគ្មានអីអាហូតទឹកងាយទាំងអស់ជាពិសេសទៅសពដែលយើងយកកាប់យកអីនឹងពេលដែលនៅសាច់ទលុកទលុនអញ្ចឹងវាមានខ្លាញ់មានឈាមអញ្ចឹងវាត្រូវបំលែងរាងកាយនឹងឲ្យវាស្បិតចង់ក្រោយសល់ឆ្អឹងឆ្អឹងនឹងវាធំអស់បាត់ទៅទៀតហើយអញ្ចឹងបានព្រះអង្គសម្ដែងពីជីវិតនៅលើផែនដីនេះចាក់នៅកន្លែងណាក៏មានបាត់មនុស្សស្លាប់ដែរយកតាមបញ្ជុលទៅចាក់ទៅក៏បាត់មនុស្សស្លាប់ដែរប៉ុន្តែដោយអំណាចនៃតណ្ហារបស់យើងអវិជ្ជារបស់យើងមិនស្គាល់នៃសេចក្តីស្លាប់ហ្នឹងទល់តែឃើញសត្វមកមិនថាស្លាប់ណាប៉ុន្តែបើសួរថាទីកន្លែងហ្នឹងវាស្លាប់ដល់វាវល់ភាសាបច្ចេកទេសបែបវិជាសាស្ត្រគេហៅ cycle វាវល់ទៅវល់មកអញ្ចឹងនៅលើផែនដីតែប៉ុណ្្នឹងមនុស្សរាប់ពាន់រាប់លានឆ្នាំទៀតនៅតែប៉ុណ្្នឹងអត់តែមានជាមនុស្សកើតមកមានជាកុសលនិងអកុសលមានកាក់មានចាក់គ្នាមានស្រឡាញ់មានអីគ្នាជាធម្មតាតែប៉ុណ្្នឹងកើតមកដឹងរឿងនឹងតទៀតកើតមកដឹងរឿងនឹងតទៀតឧទាហរណ៍ដឹងរឿងស្រឡាញ់ដឹងរឿងស្នេហាស្គាល់ពុកស្គាល់ម្ដាយដូចតែគ្នាអញ្ចឹងមនុស្សចិត្តអាក្រក់មនុស្សចិត្តល្អមានអញ្ចឹងគណៈបកបំណងពលរដ្ឋដោយយើងរបស់យើងដើម្បីជាតិយើង